សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរផងនាងចយចិត្តខ្លាយជាអពុកគេលើកដំបូងហើយរៀបការមិនទាន់គ្រប់មួយឆ្នាំផងភរិយាតារាកំប្លែងនាងចយបានប្រកាសពីដំណឹងល្អលើគណនី Facebook ជាសាធារណៈថានាងកំពុងមានផ្ទៃពោះដែលជាដំណក់ឈាមដំបូងរវាងខ្លួននិងស្វាមីសំណប់ចិនជាមួយអារម្មណ៍ត្រៃអរខ្លាំងអ្នកនាងបេក្វាន់ឌីភរិយាតារាកំប្លែងរូបនេះបានប្រឡូយសារនៅលើបណ្ដាញសង្គម Facebook បងអួត Fan ថាគ្មានអ្វីសប្បាយចិត្តជាងទទួលបានសមាជិកថ្មីទេ Welcome baby ទទួលបានកាដូពិសេសមុនថ្ងៃខួបអាពាហ៍ពិពាហ៍នាយចយនិងភរិយារូបស្រស់បានកាន់ដៃគ្នាចូលរោងនៅខែកុម្ភៈឆ្នាំ2018កន្លងទៅហើយបើគិតមកដល់ពេលនេះអ្នកទាំងពីររៀបការមិនទាន់បានមួយឆ្នាំនៅឡើយទេ្វីត្បិតចំណងអាពាហ៍ពិពាហ៍រវាងនាយចយនិងភរិយាមានទាំងការរិះគន់និងការអបអរប៉ុន្តែជារឿយៗគូស្នេហ៍មួយគូនេះតែងតែបង្ហាញអំពីសុភមង្គលនៅក្នុងគ្រួសារយ៉ាងពេញទំហឹងតាមរយៈបណ្ដាញសង្គមធ្វើឲ្យមហាជនដែលធ្លាប់រិះគន់ពួកគេស្ងាត់មាត់ច្រៀមយ៉ាងណាមិញប្រិយមិត្តលើ Facebook ជាច្រើនបានចូលរួមត្រៃអរអបអរសាទរដល់តារាកំប្លែងនាងចយដែលចិត្តខ្លាយជាឪពុករបស់គេជាលើកដំបូងចាសូមចូលរួមអបអរសាទរផងពេលនេះនាងចយគឺចិត្តខ្លាយទៅជាឪពុករបស់គេហើយដែលចំណងអាពាហ៍ពិពាហ៍របស់នាងចយនិងភរិយាគឺពួកគាត់ទាំងពីររូបរៀបការមិនទាន់បានមួយឆ្នាំផងឥឡូវនេះគឺគាត់នឹងទទួលបានសមាជិកថ្មីមួយរូបទៀតហើយកាលពីដើមឆ្នាំ2018គឺខែកុម្ភៈគឺនាយចយនិងភរិយាបានរៀបអពាហ៍ពិពាហ៍គឺទទួលបានការរិះគន់ក៏ដូចជាការចូលរួមអបអរសាទរជាច្រើនពីសំណាក់បងប្អូនខ្មែរយើងទោះជាបែបនេះក្តីប៉ុន្តែពួកគាត់តែងតែបង្ហាញនៅសកម្មភាពស្វីតដាក់គ្នាជាច្រើននៅក្នុងបណ្ដាញសង្គមធ្វើឲ្យអ្នកដែលតែងតែរិះគន់នោះគឺថាលែងហ៊ាននិយាយអ្វីទាំងអស់តែម្ដងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា